ស្ដីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកនាងមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទអ្នកត្រូវការពេលសម្រាប់មួយថ្ងៃព្រះគម្ពីរម៉ាថាយជំពូក11ខ28អស់អ្នកដែលនឿយព្រួយហើយផ្ទុកធ្ងន់អើយចូលមករកខ្ញុំចុះខ្ញុំនឹងឲ្យអ្នករាល់គ្នាបានសម្រាកព្រះគម្ពីរម៉ាថាយជំពូក11ខ28ព្រះម្នាក់ស្ដាប់ជាទីមេត្រីកវីនិពន្ធម៉ាយ៉ាអាហ្គេលូបានសរសេរកំណាព្យមួយឃ្លាថាមនុស្សគ្រប់គ្នាត្រូវយកពេលមួយថ្ងៃដើម្បីសម្រាកនេះជាពេលមួយថ្ងៃដែលគេញែកអតីតកាលចេញពីអនាគតកាលការងារក្រុមគ្រួសារនិយោជកនិងមិត្តភ័ក្តិអាចនៅតែដំណើរការដោយគ្មានយើងនៅថ្ងៃមួយដូច្នេះយើងម្នាក់ៗត្រូវតែដកខ្លួនចេញពីការខ្វល់ខ្វាយព្រះយេស៊ូវបានប្រទានឧទាហរណ៍មួយដល់យើងអំពីគោលការណ៍នេះដែលជាការដកខ្លួនចេញទៅសម្រាកយើងមើលឃើញទ្រង់សម្រាកនៅពេលខុសៗគ្នាបន្ទាប់ពីធ្វើការអស្ចារ្យដោយប្រទានអាហារដល់មនុស្ស 5,000 នាក់រួចមកក្នុងកាន់គម្ពីរម៉ាថាយបានចែងថាភ្លាមនោះព្រះអង្គបញ្ជាពួកសិស្សឲ្យចុះទូកឆ្លងទៅត្រើយម្ខាងមុនតែព្រះអង្គនៅប្រាប់បណ្ដាជនឲ្យវិលត្រឡប់ទៅវិញកាលព្រះអង្គប្រាប់ឲ្យបណ្ដាជនចេញផុតអស់ហើយទ្រង់ក៏យាងឡើងលើភ្នំតែមួយអង្គឯងដើម្បីអធិដ្ឋានលុះដល់ពេលប្រលប់ព្រះអង្គគង់នៅទីនោះតែមួយព្រះអង្គឯងក្នុងព្រះគម្ពីរម៉ាថាយជំពូក14ខ22ដល់23មុនពេលព្រះអង្គជ្រើសរើសពួកសិស្សរបស់ទ្រង់ព្រះយេស៊ូវបានយកពេលមួយថ្ងៃសម្រាកហើយព្រះអង្គយាងចេញទៅភ្នំដើម្បីអធិដ្ឋានព្រះអង្គអធិដ្ឋានដល់ព្រះវរបិតាពេញមួយយប់លុះភ្លឺឡើងព្រះអង្គត្រាស់ហៅពួកសិស្សមកហើយជ្រើសយក12នាក់ពីចំណោមពួកគេព្រះអង្គហៅអ្នកទាំងនោះថាសាវកក្នុងព្រះគម្ពីរលូកាជំពូក6ខ12ដល់13ហើយក្រោយពេលដែលទ្រង់និងពួកសិស្សរបស់ទ្រង់បានមានញឹកយ៉ាងខ្លាំងលោកម៉ាកុសបានមានប្រសាសន៍ថាពួកសាវកបានមកប្រជុំគ្នានៅចំពោះព្រះយេស៊ូវហើយរៀបរាប់ទូលព្រះអង្គអំពីកិច្ចការទាំងប៉ុន្មានដែលគេបានធ្វើនិងបានបង្រៀនព្រះអង្គមានព្រះបន្ទូលទៅគេថាជួនអ្នករាល់គ្នាចេញទៅកន្លែងស្ងាត់ដាច់ដោយឡែកហើយសម្រាកបន្តិចសិនត្បិតមានមនុស្សជាច្រើនទៅមកហើយគេរកតែពេលបរិភោគក៏មិនបានដូច្នេះគេនាំគ្នាចុះទូកចេញទៅកន្លែងមួយស្ងាត់ដាច់ដោយឡែកក្នុងព្រះគម្ពីរម៉ាកុសជំពូក6ខ30ដល់32ប៉ុន្តែព្រះយេស៊ូវមិនបានសម្រាកពីការងារឬពីពន្ធកិច្ចតែប៉ុណ្ណោះទេទ្រង់ក៏មានអារម្មណ៍អស់កម្លាំងដោយសារតែតម្រូវការមិនចេះចប់របស់មនុស្សផងដែរដូច្នេះទ្រង់ព្យាយាមរកកន្លែងស្ងាត់ដើម្បីគេចចេញពីមនុស្សបទគម្ពីរម៉ាកុសជំពូក7ខ24ចែងថាព្រះអង្គក្រោកឡើងហើយយាងចេញពីទីនោះទៅកាន់កន្លែងមួយជិតក្រុងទីរ៉ូសនិងក្រុងស៊ីដូនព្រះអង្គយាងចូលទៅក្នុងផ្ទះមួយហើយមិនចង់ឲ្យអ្នកណាដឹងថាទ្រង់គង់នៅទីនោះឡើយតែព្រះអង្គពុំអាចលាក់បានព្រះម្នាក់ស្ដាប់ជាទីស្រឡាញ់ជីវិតជាគ្រីស្ទបរិស័ទគឺជាជីវិតមួយដែលផ្ដោតទៅលើអ្នកដទៃគោលដៅរបស់យើងគឺជាការរស់នៅជីវិតដែលចាត់ទុកគ្នាទៅវិញទៅមកថាសំខាន់ជាងខ្លួនយើងហើយដោយការបន្ទាបខ្លួនយើងមិនគ្រាន់តែគិតអំពីប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងប៉ុណ្ណោះទេប៉ុន្តែយើងក៏គិតអំពីផលប្រយោជន៍របស់អ្នកដទៃផងដែរដូចជាអ្វីដែលមានចែងក្នុងកានគម្ពីរហ្វីលីបជំពូក2ខ3ដល់4ប៉ុន្តែពេលដែលយើងមើលគំរូរបស់ព្រះយេស៊ូវដែលមិនគ្រាន់តែជាព្រះជាម្ចាស់ 100%
និងជាមនុស្ស 100% នោះទេយើងមើលឃើញថាការបំរើអ្នកដទៃគឺជាសកម្មភាពមួយដែលបើកកម្លាំងរបស់យើងខ្លាំងណាស់លោកបណ្ឌិតប៉ាប្លូម៉ាទីណេសបានពន្យល់ថាយើងអាចប្រៀបធៀបជីវិតរបស់យើងទៅនឹងអាងហែលទឹកហើយធម្មពលរបស់យើងទៅនឹងទឹកបានន័យថាខ្សែទឹកចំនួន2ត្រូវតែហូរក្នុងពេលតែមួយវាត្រូវតែមានការបង្ហូរចេញហើយនេះជាខ្សែទឹកដែលហូរចេញនេះគឺជាធម្មពលខាងផ្លូវអារម្មណ៍និងខាងវិញ្ញាណដែលហូរចេញនៅពេលដែលយើងបំពេញតាមការត្រាស់ហៅរបស់យើងរាល់ការមើលថែតម្រូវការរបស់អ្នកដទៃនឹងនាំឲ្យមានការបញ្ចេញធម្មពលការអាណិតអាសូរនិងការចេះយល់ចិត្តអ្នកដទៃដូចជាព្រះយេស៊ូវគឺជាការចេះស្គាល់ពីតម្រូវការអ្នកជិតខាងរបស់យើងនិងចេះជួយយកអាសាដោយមានអាត្មានិយមពេលខ្លះលោកអ្នកមិនអាចព្យាបាលឬជួយដល់គេដូចជាអ្នកកំពុងតែជួសជុលឡាននោះឡើយសារជាតិនៃការយកចិត្តទុកដាក់គឺជាការស្រឡាញ់ហើយការស្រឡាញ់គឺជាការជួយយកអាសាដោយមានអាត្មានិយមនៅក្នុងព្រះគម្ពីរអេសាយជំពូកទី58ព្រះជាម្ចាស់ហៅប្រជារាស្ត្ររបស់ទ្រង់ដូចជាសួនច្បារដែលសម្បូរទៅដោយទឹកឬដូចជាប្រភពទឹកដែលមិនចេះរីងលោកបណ្ឌិតម៉ាទីណេសផ្ដល់ដំបូន្មានទៀតថាសូមកត់សម្គាល់ពីលំដាប់លំដោយរបស់វាជាដំបូងអ្នកត្រូវតែក្លាយជាសួនច្បារដែលសម្បូរទៅដោយទឹកសិនគឺជាការបង្ហូរទឹកចូលបន្ទាប់មកអ្នកនឹងក្លាយជាប្រភពទឹកដ៏អចិន្ត្រៃយ៍ទៅកាន់អ្នកដទៃគឺជាការបង្ហូរទឹកចេញសំណួរសួរថាតើអ្នកត្រូវការទឹកដ៏ស្រស់ស្រាយនៅថ្ងៃនេះឬទេបើលោកអ្នកស្ថិតនៅក្នុងរដូវកាលនៃជីវិតមួយដែលពេញដោយភាពតានតឹង stress ឬគ្រានៃវិបត្តិនោះអ្នកនឹងត្រូវការចាក់បំពេញជាថ្មីកាន់តែច្រើនត្បិតព្រះយេស៊ូវនៅតែមានបន្ទូលថាចូលនាំគ្នាមករកកន្លែងស្ងាត់ដាច់ឡែកពីបណ្ដាជនសម្រាប់បន្តិចសិនព្រះគម្ពីរម៉ាកុសជំពូក6ខ31បាទព្រះម្នាក់ស្ដាប់ជាទីមេត្រីយើងទាំងអស់គ្នាទទួលបានភាពស្រស់ស្រាយទៅតាមរបៀបខុសៗគ្នាស្របតាមបុគ្គលិកលក្ខណៈដ៏វិសេសដែលព្រះជាម្ចាស់បានប្រទានដល់យើងតើអ្វីទៅដែលធ្វើអ្នកមានអារម្មណ៍ស្រស់ស្រាយជាថ្មីព្រមទាំងដឹងអំពីសេចក្តីស្រឡាញ់និងការយកចិត្តទុកដាក់របស់ព្រះជាម្ចាស់វាអាចជាពេលមួយដែលអ្នកចំណាយពេលក្នុងធម្មជាតិឬក៏អ្នកខ្លះទៀតគ្រាន់តែបានគេងសម្រាកគេនឹងមានកម្លាំងឡើងវិញអ្នកខ្លះទៀតចូលចិត្តការអានសៀវភៅឬក៏ស្ដាប់តន្ត្រីដូច្នេះចូលរកកន្លែងស្ងាត់មួយហើយសម្រាកចុះសូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរម៉ាកុសជំពូក6ខ30ដល់ខ45អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org